នមោតស្សៈ ភគវៈតោ អរហតោ សម្មាសម្ពុទ្ធាសៈ។ នមោតស្សៈ ភគវៈតោ អរហតោ សម្មាសម្ពុទ្ធាសៈ។ នមោតស្សៈ ភគវៈតោ អរហតោ សម្មាសម្ពុទ្ធាសៈ។ រិកិរិយានមាសការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភាអង្គនោះ ព្រះអង្គជាព្រះអរហន្តដ៏ប្រសើរ ទ្រង់ត្រាស់ដឹងនៅញយធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គ ឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយ។ សូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះសម្មាសម្ពុទ្ធ ព្រមទាំងព្រះធម៌និងព្រះសង្ឃ ដោយសេចក្តីគោរពនិងដោយចិត្តជ្រះថ្លា។ បើនៅសេចក្តីរាប់អានពុទ្ធកណ្ណាគ្រប់ព្រះអង្គ ចម្រើនពរដល់ញោមជាពុទ្ធបរិស័ទទាំងអស់គ្នាផង ដែលបានចូលមកសិក្សានៅព្រះវិន័យ សិក្សាពីសិលផង។ ថ្ងៃនេះថ្ងៃមួយរោចខែជេស ក្នុងឆ្នាំនៃពុទ្ធសករាជ 2569 ឥឡូវនេះម៉ោង 19:42 នាទី។ ញោមមានជីវិតរស់នៅ ក៏បានចូលមកសិក្សារៀនសូត្រនៅពធព្រះវិន័យ ចូលមកសិនអ្នកនៅរស់ណាញោម ចូលមកនោះក៏មិនដឹងយ៉ាងណា ยังមានជីវិតរស់នៅ ក៏បានសិក្សានៅធម៌នៅវិន័យ វិន័យក៏យើងសិក្សា ធម៌ក៏យើងសិក្សា ដើម្បីអប់រំកាយ អប់រំវិចារ អប់រំចិត្ត មានសិល មានសមាធិ មានបញ្ញា។ កាយវិចារចិត្តដែលបានអប់រំដោយធម៌ដោយវិន័យហ្នឹង វាល្អណាស់ញោម បង អត់មានអ្វីថាមិនល្អទេបង វាល្អ ហើយដែលយើងបានយកធម៌យកវិន័យមកជាគ្រឿងអប់រំ។ ប៉ុន្តែមនុស្សយើងវាពេលខ្លះទៅវានៅសនុកសុខស្រួលសុខសប្បាយទៅ វាមិនសូវនឹកឃើញធម៌ណាញោម ច្រើនតែប្រមាទ ច្រើនតែធ្វើប្រហែស ដល់ជួបទុកជួបភ័យទៅបានដឹងដល់ធម៌ហ្នឹងវាមានតម្លៃមានប្រយោជន៍។ នេះខ្លះមិនតាន់ជួបទុកជួបភ័យ មិនតាន់រកធម៌ទេ ដល់ជួបទុកជួបភ័យទៅបានរកធម៌ បានភ្ញាក់ខ្លួនហ្នឹង វាចឹងហ្នឹង ញាតិញោមគ្រប់គ្នាចឹងដែរបង ភ្លើងញាក់ញាក់ ញោមមើលទៅឃើញមានភ្លើងញាក់ញាក់ មើលតាមវីដេអូ live ពូលដូចជាអត់អីទេព្រះអង្គគ្រូកណា ពូលខូចទៅ អត់ទាន់បានដូរវា។ ចម្ដងនេះខូចឡើង3ហ្មងអញ្ចឹងញាក់សង្ខារធម៌ទាំងឡាយទៀងអញ្ចឹងប្រែប្រួលរបស់ដែលមិនទៀងវាជាទុក្ខរបស់ដែលរបស់មិនទៀងជាទុក្ខមានសេចក្តីប្រែប្រួលជាធម្មតាវាជាអនត្តាយ៉ាងវាចេះតែប្រែប្រួលបាក់បែកខូចខាតវិនិច្ឆ័យបាត់បង់ទៅហ្នឹងមកអំពីវាជាអនត្តាហ្នឹងឯងហ្នឹងអនត្តាហ្នឹងវាមិនងាយមានអ្នកឃើញទេបងឥឡូវបន្តមេរៀនទៅមុខទៀតថ្ងៃមុនយើងបានសិក្សាអំពីបាបធម៌5បាបធម៌5ហ្នឹងមកដល់ចំណុចកោណាការកុហកកុហកហ្នឹងវានាំឲ្យត្រូវអាបត្តិជាគរុកាបត្តិហ្នឹងក៏មានជាលហុកាបត្តិហ្នឹងក៏មានកោណាការកុហកហ្នឹងនៅក្នុងចំណុចទី2ហៅថាលក្ខណាលក្ខណាហ្នឹងការពោលរយៈមុនយ៉ាងណាញោមការនិយាយរកមុនការលលួងការនិយាយបញ្ជោការនិយាយបញ្ជោហួសពេកការពោលរយៈការពោលរយៈហួសពេកការលើកខ្លួនការលើកតម្កើងខ្លួនភាពនៃបុគ្គលពោលពាក្យជាទីស្រឡាញ់ភាពជាអ្នកបន្ទាបខ្លួនភាពជាអ្នកមានសម្ដីដូចសម្លសណ្ដែកភាពជាអ្នកប្រព្រឹត្តបីពរកុមារតូចតូចរបស់ជនទាំងឡាយដទៃនៃភិក្ខុដែលមានសេចក្តីប្រាថ្នាលិមុច្រើនដោយសេចក្តីប្រាថ្នាអាស្រ័យលាភសក្ការៈនិងសេចក្តីសរសើរណានិងសេចក្តីសរសើរនេះហៅថាលក្ខណាចំណុចនេះចំចំណុចដែលមនុស្សភាគច្រើនគេចូលចិត្តវាចឹងណាញោមចូលចិត្តនឹងចូលចិត្តមិនដោយថាទៅជួបលោកចឹងទៅបានលោកពោលនិយាយរកមុនរស់រាយរយៈដាក់ហ្នឹងវាសប្បាយចិត្តណាញោមហ្នឹងហើយអរណាស់បងចង់ហើបជើងហើយអញ្ចឹងហ៎ញោមដើរទៅប្រាប់គេប្រាប់ឯងហ្នឹងដើរប្រាប់គេប្រាប់ឯងលោករស់រាយរយៈណាស់អញ្ចឹងប៉ុន្តែខ្លះហ្នឹងរស់រាយរយៈពេកក៏គាត់មិនចូលចិត្តដែរណាញោមតាមសភាពហ្នឹងហើយតាមបុគ្គលប៉ុន្តែភាគច្រើនបានលោករស់រាយរយៈអីហៅរកមុនហ្នឹងវាសប្បាយចិត្តណាញោមហើយញោមថាដើរប្រាប់គេប្រាប់ឯងចឹងលោករស់រាយរយៈនេះអញ្ចឹងណាអាហ្នឹងកាលណាបើរស់រាយរយៈប្រព្រឹត្តទៅដើម្បីបានលៀបបានសក្ការៈបានសេចក្តីសរសើរវាជាលក្ខណាវាចឹងណាញោមលក្ខណាការនិយាយរយៈមុនវាជាបាបធម៌ណាវាជាបាបធម៌យ៉ាងមើលចឹងបានថាញាតិញោមហ្នឹងកុំចូលចិត្តរឿងរស់រាយរយៈអីនឹងពេកណាបងអ្នកខ្លះហ្នឹងខឹងតោះនឹងលោកមិនហៅរកណាញោមដូចគ្នាដែរប្រាប់គេដែរដើរប្រាប់គេដែរលោកមិនរស់រាយរយៈមិនអីហ្នឹងគាត់ខឹងតោះលោកហ្មងគាត់ថាលោកហ្នឹងឆ្មើងហ្នឹងលោកបានរស់រាយរយៈដាក់គាត់ហ្នឹងគាត់ថាលោកឆ្មើងហ្នឹងមានអញ្ចឹងទៀតណាញោមយ៉ាងមិនថានឹងមកពីគាត់អត់យល់ថាធម៌ហ្នឹងយ៉ាងម៉េចវិន័យហ្នឹងយ៉ាងម៉េច រៀនធម៌ស្ដាប់ធម៌ដែរប៉ុន្តែដូចមិនដឹងឯណាឯណីណាញោមអាត្មាពេលខ្លះដូចឆ្ងល់ហើយរឿងនេះញាតិញោមអ្នករៀនធម៌ស្ដាប់ធម៌នេះរៀនធម៌ដែរស្ដាប់ធម៌ដែរប៉ុន្តែនៅតែមិនយល់ថាធម៌ហ្នឹងយ៉ាងម៉េចវិន័យហ្នឹងយ៉ាងម៉េចអាហ្នឹងរៀនយ៉ាងម៉េចបងបានជានៅតែមិនយល់នៅតែមិនចេះនៅតែមិនដឹងនេះថាអ្នកមិនបានសិក្សារៀនសូត្រធម៌អាអ្នកមិនបានចូលវត្តចូលអារាមទៅថាមិនថាទេណាញោមអ្នកមកវត្តសឹងតែរាល់ថ្ងៃហើយហ្នឹងរៀនធម៌ស្ដាប់ធម៌មក20 30ឆ្នាំហើយហ្នឹងនៅតែគាត់មិនដឹងថាធម៌ហ្នឹងយ៉ាងម៉េចវិន័យហ្នឹងយ៉ាងម៉េចអាហ្នឹងមកពីអីបងមកពីអីមើលអង្គចាស់គ្រូខ្ញុំកណាសូមនមស្ការក្រាបថ្វាយបង្គំព្រះអង្គចាស់គ្រូសូមនមស្ការក្តីអនុញ្ញាតពីលោកម្ចាស់ផងនិងធម្មញាតិធម្មមិត្តខ្ញុំកណាចង់ឆ្លើយថាមកពីស្ដាប់មិនល្អទេកណាស្ដាប់មិនល្អស្ដាប់ទៅយកមកបដិបត្តិអត់ត្រូវសូម្បីតែខ្ញុំបកណាហ្នឹងក៏ពេលខ្លះស្ដាប់មិនល្អអញ្ចឹងដែរទៀតខ្ញុំកណាសូមប្រកេនប៉ុណ្ណឹងព្រះអង្គចាស់គ្រូមកវាស្ដាប់មិនល្អហ្នឹងហើយមកវាស្ដាប់មិនល្អខ្សែគប់វាមិនត្រូវអញ្ចឹងហ៎ញោមខ្សែគប់វាមិនត្រូវស្ដាប់វាមិនត្រូវជារួមទៅវាខ្វះយោនិសោមនសិការៈហ្នឹងឯងអញ្ចឹងហ៎ញោមដែលព្រះអង្គសម្ដែងពីបញ្ញារបស់បុគ្គល3ពួកអញ្ចឹងបុគ្គលទី1ហ្នឹងបានស្ដាប់មកវត្តរឿយរឿយស្ដាប់ធម៌រឿយរឿយបាទប៉ុន្តែស្ដាប់ហ្នឹងវាអត់យកចិត្តទុកដាក់វាអត់មានយោនិសោមនសិការៈអាហ្នឹងព្រះអង្គសម្ដែងដូចក្អមផ្កាប់ជាងឯងវាអញ្ចឹងណាញោមបើភាសាខ្មែរយើងគេថាម៉េចអដូចចាក់ទឹកលើអីគេញោមលើក្បាលទាបងគ្រូចាក់ទឹកលើក្បាលទាញោមធ្លាប់ចាក់ដែរទឹកលើក្បាលទាឡាប់ជះលើមន់បងគ្រូមន់ក៏គង់នៅវាសើមវាជាប់អីខ្លះណាញោមក្បាលទាចាក់ទៅវាហូរអស់នោះវាអត់ជាប់ញោមដើរឃើញទាមួយទឹកណាទឹកកណាទៀនសត្វមន់វាអត់ដែលចុះហែលទឹកទេណាញោមហើយមន់ទឹកមិនដឹងទេណាសត្វទាវាចុះហែលទឹកអានឹងពាក្យចាស់ចាស់ខ្មែរយើងមកសាលឺដែលថាយើងកាលទៅនិយាយស្ដីប្រដៅទូមានកូនចៅទៅដែលថាវាអត់ទទួលស្ដាប់បានអញ្ចឹងណាថាគាត់និយាយឲ្យរឿយរឿយនៅស្ដាប់បាននៅតែធ្វើមិនបានល្អអញ្ចឹងទៅស្ដីប្រដៅមិនបានគាត់ថាដូចចាក់ទឹកលើក្បាលទានៅក្នុងធម៌ព្រះអង្គសម្ដែងប្រៀបដូចជាក្អមផ្កាប់អាហ្នឹងមកអំពីវាអត់មានយោនិសោមនសិការៈអត់មានយោនិសោមនសិការៈយ៉ាងទៅបីស្ដាប់ប្រហែល10ឆ្នាំ20ឆ្នាំហើយក៏ដោយខ្លះហ្នឹងតាមដែលអាត្មាធ្លាប់ជួបមកហ្នឹងវានិយាយទៅថាមកនៅវត្តនេះជាង20ឆ្នាំហើយឃើញគាត់មកវត្តរឿយរឿយហ្នឹងឯងមកវត្តរឿយរឿយហើយស្ដាប់ធម៌ហ្នឹងរឿយរឿយធម៌ហ្នឹងមិនមែនស្ដាប់ត្រឹមថាតាមកម្មវិធីបុណ្យទេតាមវិទ្យុអីហ្នឹងគាត់បើកស្ដាប់ឲ្យរឿយរឿយខ្លះហ្នឹងបើកឲ្យ24ម៉ោងហ្នឹងញោមបានតែស្ដាប់ហ្នឹងវាអត់មានយោនិសោមនសិការៈអត់មាននៅវិចក្ខណៈអញ្ចឹងទៅបើនៅប្រកាន់ទាស់រឿងថាលោកមិនហៅរកមុនលោកមិនរស់រាយមិនរាក់តាក់ដាក់ហ្នឹងគាត់ថាលោកហ្នឹងវាឆ្មើងអញ្ចឹងញោម ចឹងបានថាអ្នកខ្លះហ្នឹងគាត់ចូលចិត្តនឹងរឿងថាបានលោករស់រាយរាក់ទាក់និយាយរកមុនហ្នឹងវាសប្បាយចិត្តគាត់ចូលចិត្តណាស់ដោយញោមថាដើរអួតប្រាប់គេទៀតអាហ្នឹងវាចឹងណាញោមចឹងទៅលោកក៏បានលៀបបានសក្ការៈទៅចឹងបើលោកនិយាយរស់រាយរាក់ទាក់រកមុនហ្នឹងសម្លឹងដើម្បីនឹងចង់បានលៀបសក្ការៈអាហ្នឹងហៅថាលក្ខណាហ្នឹងឯងចឹងណាលក្ខណាចឹងក្នុងទីនេះគឺវាតកតងជាមួយនឹងការចិញ្ចឹមជីវិតព្រោះហេតុតែអាជីវៈព្រោះដំណើរអាជីវៈប៉ិនបើលោកមានចិត្តអនុគ្រោះដោយហេតុណានេះមួយមិនមែនដើម្បីលៀបសក្ការៈអីចឹងណាញោមឧទាហរណ៍ដើម្បីអនុគ្រោះអីដោយហេតុណានេះមួយដោយរឿងព្រានម្នាក់ដែលគាត់ចូលទៅពោលជាមួយព្រះសម្មាសម្ពុទ្ធហើយព្រះអង្គអត់តបរកចឹងណាញោមហើយគាត់ក៏ដើរចេញទៅហើយព្រះអង្គក៏ត្រាស់ទៅមនាព្រាមអ្នកមកដើម្បីប្រយោជន៍ណាត្រូវធ្វើប្រយោជន៍នោះចឹងជាដើមណាញោមចឹងព្រានហ្នឹងគាត់នៅលើសោព្រះអង្គត្រាស់ចឹងដឹងថាព្រះអង្គជ្រាបនៅចិត្តរបស់ខ្លួនត្រឡប់មកវិញទៅកើតចិត្តជ្រះថ្លាក្នុងព្រះអង្គទៅអញ្ចឹងឧទាហរណ៍លោកមិនបានសម្លឹងចំពោះលៀបសក្ការៈទេប៉ុន្តែលោកពោលទៅប្រពហេតុណានេះមួយដើម្បីថាកុំឲ្យគាត់ហ្នឹងណាខាតប្រយោជន៍ខាតបុណ្យឬក៏ឲ្យគាត់បាននៅប្រយោជន៍ដោយការបានបំពេញបុណ្យដោយការបានស្ដាប់ពធអនុគ្រោះដោយប្រយោជន៍ណានេះមួយទៅអាហ្នឹងវាអត់ជាទោសអីទេអញ្ចឹងណាញោមក្នុងទីនេះដែលថាវាជាទោសដោយសារលោកពោលហ្នឹងគឺសម្លឹងដល់លៀបសក្ការៈការរសើរការរាប់អានហ្នឹងវាមិនបានទេចឹងឲ្យញាតិញោមដឹងផងថារឿងវិន័យហ្នឹងវាលោកមិនមែនចេះតែទៅរុះរាយរាក់ទាក់អីដាក់ញាតិញោមជាកុហករាវាសទេចឹងណាហើយយើងយល់ផងទៅកុំចេះតែចង់ឲ្យលោករស់រាយរាក់ទាក់និយាយរកមុនឯនោះយើងថ្មពេលខ្លះចេះតែគិតចំណុចត្រង់ថាពេលខ្លះយើងចូលចិត្តចង់ថាឲ្យលោកគួរសមជាមួយនឹងយើងប៉ុន្តែយើងអត់គួរសមជាមួយនឹងលោកវាអញ្ចឹងឥឡូវខ្ញុំសាកគិតមើលប្រហែលយើងមកពីគិតតែខ្លួនឯងនោះវាក្រន់បើឬក៏យ៉ាងម៉េចណាដែលចង់ឲ្យលោកគួរសមជាមួយនឹងខ្លួនប៉ុន្តែខ្លួនឯងអត់គួរសមជាមួយនឹងលោកឥឡូវខ្ញុំសាកគិតចំណុចហ្នឹងមើលចង់ឲ្យលោករស់រាយរាក់ទាក់និយាយរកមុននេះហើយយើងអត់រស់រាយរាក់ទាក់និយាយរកលោកមុនទេអាហ្នឹងមកពីអីមកពីមាននេះថាខ្លួនឯងហ្នឹងវាប្រសើរវាក្រន់បើណាចង់គេថាមិននិយាយរកគេមុនទេចង់ឲ្យគេនិយាយរកមុនដូចក្មេងៗឆ្លោះគ្នាយ៉ាងណាញោមហើយឆ្លោះគ្នាបើមិននិយាយរកអញមុនមិននិយាយរកទេអញ្ចឹងញោមធ្លាប់ចឹងទេអត់ទេណាធ្លាប់ណាតែថាដល់ខឹងទាស់គ្នាអញ្ចឹងទៅថាមិននិយាយរកអញមុនមិនខ្ចីនិយាយរកហ្នឹងសិតតែរឿងមានអ្នកទេណាញោមនេះញោមគាត់ធ្លាប់ប្រាប់អាត្មាគាត់ថាធ្វើបុណ្យជាមួយគ្នាយូរយូរឡើយនិយាយរកគ្នាអាហ្នឹងសិតតែរឿងមានអ្នកហ្នឹងឯងសិតតែរឿងទិដ្ឋិសិតតែរឿងមានអ្នកអាមានអ្នកថាខ្លួនឯងវាក្រន់ណាស់អាក្នុងទីនេះមិនមែនក្នុងលក្ខណៈមួយមិនមែនគិតតែខ្លួនឯងហ្នឹងវាអន់ទេគឺខ្លួនឯងហ្នឹងវាក្រន់ហ្មងបើថាគេមិននិយាយរកមុនគឺមិនខ្ចីនិយាយរកមិនខ្ចីហៅរកចឹងណាញោមណាអាហ្នឹងវាចឹងបានន័យថាការហៅរកមុនហ្នឹងដូចជាការបញ្ជាក់អំពីតម្លៃរបស់ខ្លួនឯងដែលថាខ្លួនឯងហ្នឹងគេត្រូវតែហៅរកមុននិយាយរកមុនអីចឹងណាគឺថាចង់ឲ្យគេគួរសមប៉ុន្តែរឿងជាមួយព្រះសង្ឃហ្នឹងវាអត់មែនអញ្ចឹងទេណាញោមចង់ឲ្យលោកគួរសមជាមួយខ្លួនមិនខ្លួនឯងមិនគួរសមជាមួយលោកមិនគោរពលោកវាអញ្ចឹងណាតែយើងចង់ឲ្យលោកគួរសមជាមួយដោយចិត្តជាអកុសលដំកើងមានអ្នកតែខ្លួនឯងហ្នឹងវាក្រន់បើលោកត្រូវតែហៅរកមុនណាអាហ្នឹងវាសិតតែជាអកុសលហ្នឹងឯងវាមិនមែនជាកុសលទេអញ្ចឹងណាញោម។ ចឹងរឿងយើងមាននេះអីជាមួយកុហកគ្នាយើងអាហ្នឹងវាជារឿងមួយដែលឡែកប៉ុន្តែរឿងជាមួយព្រះសង្ឃនេះដែលយើងមាននេះជាមួយនឹងលោកចង់ឲ្យលោកហៅរោគមុននិយាយរោគមុនដោយគិតតែខ្លួនឯងហ្នឹងលោកត្រូវតែរស់រាយរាក់ទាក់ដាក់ណាហ្នឹងវាសិតតែរឿងអកុសលទេណាបានស្រាប់តនេះ ស្ដាប់បានលោកចាស់គ្រូ ណាព្រះអង្គគ្រូ គាត់អញ្ជើញទៅវត្តគាត់ថាគាត់ខំយកអីទៅប្រគេនហើយអត់មានធរណីកាមួយគាត់អញ្ចឹងថ្ងៃគាត់ជប់ធ្វើបន់មួយហើយគាត់ប្រាប់ លោកអត់មាត់ករក ណាគាត់អញ្ជើញទៅគាត់រាប់ទៅគាត់ថាគាត់ទៅឲ្យបានគ្រប់បាន5វត្តគាត់ថាវត្ត4ទៀតព្រោះនិយាយរាក់ទាក់មកវត្តអត់និយាយរកគាត់អញ្ចឹងគាត់ឈប់ ឈប់ទៅ ខឹងណាខឹងណៃដល់ឥឡូវ ទៅយកអីទៅប្រគេនលោកលោកអត់រស់រេរាក់ទាក់ជាមួយឡើងទៅវត្តបណ្ដោយ ខឹងដល់ឥឡូវ គាត់ដល់សូមឱកាសដល់ខាតណាខាតខ្លួនឯងហ្នឹងហើយលោកគ្រូដែលអត់បាន ហ្នឹងវាចឹងហើយវាជាងកែវាទៅជាឧបនាហៈទៀតបានវាមានទាំងកោធៈឧបនាហៈហើយមានទាំងទិដ្ឋិមានទាំងមាននេះវាកើតនៅក្នុងហ្នឹងញោមសាក់គិតមើលឧទាហរណ៍ថាលោកមិនរស់រេរាក់ទាក់ដាក់ចឹងខឹងលោកយ៉ាងហ្នឹងញោមហើយអញ្ចឹងវាទៅជាឧបនាហៈចងគំនុំទៀតដែលញោមថាមើលខឹងលោកអត់និយាយរហើយអញ្ចឹងទៅលែងទៅវត្តលោកហ្មងអាហ្នឹងគុំសិតតែគំនុំគុំហ៎ញោមគុំតុកហ្មងហ្នឹងគឺនិយាយអត់ឈប់ឲ្យលោកទៅប្រហែលមកជាឆ្នាំហើយនៅតែឲ្យតែដល់ពេលបុណ្យទៀនតាំងលើកយកមកហ្នឹងទៀនទៅ លោកគ្រូក៏ដល់ឱកាសទៅលើកពេលណាបាបពេលហ្នឹង ហ្នឹងវាចឹងហើយតែយើងនឹកឃើញពេលណាកើតទោសៈកើតកោធៈខឹងក្រោនលោកហើយអាគំនុំហ្នឹងវាជាប់ចឹងដែលញោមលើកឡើងហ្នឹងដល់រដូវបុណ្យទាននេះចេះនឹកឃើញណាញោមនឹកឃើញលោកអត់និយាយរមិនបាច់ទៅវត្តលោកហ្នឹងវាចឹងចឹងបានថាហ្នឹងវាមានទាំងកោធៈមានទាំងឧបនាហៈមានទាំងទិដ្ឋិមានទាំងមាននេះទិដ្ឋិហ្នឹងមិនទេញោមហ្នឹងគេហៅថាអត្តទិដ្ឋិអត្តទិដ្ឋិសកាយទិដ្ឋិហ្នឹងគាត់តែមានខ្លួនណាញោមគេនឹងត្រូវតែគោរពខ្លួនណាវាចឹងហើយមាននេះតែខ្លួនហ្នឹងវាប្រសើរក្រនបើដែរគេនឹងត្រូវទៅរស់រាយរាក់ទាក់ដាក់អីចឹងទៅអាហ្នឹងវាមានច្រើនចឹងណាញោមចឹងមនុស្សភាគច្រើនហ្នឹងវាត្រូវការភាពរស់រាយរាក់ទាក់ហ្នឹងបានគេរស់រាយរាក់ទាក់ដាក់ទៅវាត្រេកអររីករាយសប្បាយទៅណាចឹងលោកដឹងឲ្យចំណុចខ្សោយហ្នឹងហើយចឹងទៅលោកឃើញញាតិញោមឯមកទៅចេះតែរស់រាយរាក់ទាក់ដាក់ទៅណាដើម្បីអីដើម្បីលៀបសក្ការៈនេះណាបណ្ឌិតស្មាថាវាមិនមែនថាគ្រប់ការនិយាយរកមុនហ្នឹងវាសិតតែដើម្បីលៀបសក្ការៈទាំងអស់វាមិនមែនទេវាមានពេលខ្លះក៏លោកមានចិត្តអនុគ្រោះណាអនុគ្រោះទៅដើម្បីឲ្យញាតិញោមហ្នឹងកុំឲ្យបាបកុំឲ្យកើតចិត្តជាអកុសលជាមួយនឹងលោកអនុគ្រោះដោយប្រការណាដើម្បីញាតិញោមបាននៅប្រយោជន៍មានបានន័យមិនសាបសូន្យចាក់បុណ្យអីចឹងណាចឹងលោកធ្វើសេចក្តីអនុគ្រោះទៅក៏លោកនិយាយទៅដោយហេតុណានីមួយទៅចឹងការពោរតៈមុននេះសម្រាប់បព្វជិតហ្នឹងបានន័យថាលោកមិនមែនចេះតែទៅរស់រាយរតៈទេអាហ្នឹងហើយយើងដឹងចឹងណាញោមហើយមួយទៀតការនិយាយលួងលលួងលលួងមិនទេញោមនេះលលួងលចិត្តលួងលោមចឹងណាញោមណាដើម្បីកុំឲ្យគេអន់ចិត្តអីជាមួយនឹងលោកទៅលោកលលួងលួងលោមទៅហើយមួយទៀតការនិយាយបញ្ជោណានិយាយបញ្ជោលើកដៃលើកជើងយ៉ាងណាញោមនៅជោទេអត់ទេ នៅភាគនៅច្រើនភាគច្រើននៅចូលណាញោមកុំដែលថានៅខ្លះក៏តាំងមិនចូលប៉ុន្តែក៏បង្អាប់ចឹងមានចឹងទៀតហ៎ញោមចឹងអ្នកដែលនៅចូលហ្នឹងវាច្រើនចូលហ្នឹងវានិយាយទៅវាច្រើនណាស់ណាញោមជាងការនៅឈ្មោះនៅនាមនៅងារនៅអីចឹងណាញោមហ្នឹងដល់គេណាឡើងណាណីឯងយើងហៅគេធម្មតាអញ្ចឹងនៅខ្លះប្រកាន់រឿងទៀតណាញោមរឿងឈ្មោះរឿងនាមហ្នឹងទៀតហើយដល់ពេលអញ្ចឹងទៅចង្កាលោកចេះតែនិយាយទៅបញ្ចូលទៅណាញោមហ្នឹងហើយយ៉ាងនេះមួយយ៉ាងនោះមួយទៅអានិយាយបញ្ចូលខ្លះវាលំបងប្រមាណទេដល់ពេលចំណុចមួយទៀតថានិយាយបញ្ចូលហួសពេកយ៉ាងមើលឃើញទេជាងការបញ្ចូលនោះវាហួសទៅទៀតហើយបញ្ចូលមួយបញ្ចូលទៅតាមការពិតដែលថាគាត់នឹងមានគុណមានសម្បត្តិមានងារមានឈ្មោះអីយ៉ាងម៉េចក៏និយាយទៅលើកសរសើរតាមហ្នឹងទៅណាដល់ពេលមួយទៀតហ្នឹងបានវាបញ្ចូលវាហួសពីការពិតវាលើសអាហ្នឹងគេហៅបញ្ចូលហួសពេកដល់មួយទៀតគេថាការពោលរយៈណាពោលរយៈឲ្យពោលរយៈហួសពេកណារយៈមិនទេញោមបាទមើលពោលរយៈមិនទេអានឹងរស់ទេសូមឱកាសលោកចាស់បាទខ្ញុំប្រកាសណាអ្នកមាសការថ្វាយគុំលោកចាស់គ្រូរយៈនោះគឺថាមានភាពគួរសមស្និទ្ធស្នាលសួរសុខទុក្ខចឹងលោកចាស់គ្រូហ្នឹងឯងយ៉ាងម៉េចដែរតែណារយៈទៅណាសួរពីនេះពីនោះអីចឹងទៅណាញោមកណាតេទៅហើយការលើកខ្លួននេះការលើកខ្លួនណាការលើកខ្លួនការលើកតម្កើងខ្លួនមួយលើកខ្លួនលើកតម្កើងខ្លួនអានេះលើកខ្លួននឹងលើកតម្កើងខ្លួនដូចលើកខ្លួនលោកចឹងឧទាហរណ៍លោកហ្នឹងយ៉ាងម៉េចចឹងទៅជាពណ៌នាប្រាប់គេទៅលើកតម្កើងខ្លួនហ្នឹងដល់លោកហ្នឹងវាម៉េចយ៉ាងម៉េចចឹងទៅដើម្បីអីដើម្បីឲ្យគេស្រឡាញ់គេចូលចិត្តដើម្បីបានលៀបសក្ការៈនេះហើយបានមកទៀតមកភាពនៃបុគ្គលពោលពាក្យជាទីស្រឡាញ់ភាពនេះអាពោលពាក្យជាទីស្រឡាញ់ហ្នឹងក៏វាជាចំណុចសំខាន់ដែរណាញោមគេហៅថាពិយវាចាព្រោះមនុស្សយើងណាពាក្យផ្អែមល្ហែមគួរជាទីស្រឡាញ់ពាក្យជាទីស្រឡាញ់ជាទីពេញចិត្តហ្នឹងវាចូលចិត្តវាចឹងហ្នឹងញោមអាហ្នឹងនៅក្នុងសង្ឃហធម៌4ហៅពិយវាចាវាចាជាទីស្រឡាញ់ណាចូលចិត្តទេញោមណានេះខ្លះហ្នឹងវាចង់បានពាក្យជាទីស្រឡាញ់ចឹងណាញោមពោលផ្អែមល្ហែមចឹងទៅដល់មកជួបលោកទៅលោកអត់ផ្អែមល្ហែមដាក់ហ្មងទេញោមអត់ចូលចិត្តទេហ្នឹងហើយជប់ទៅបន់មួយហ្នឹងហើយជប់ទៅបន់ជាមួយជួនកាលនៅខ្លះហ្នឹងវាធ្លាប់ថាពុកម្ដាយយើងនិយាយធម្មតាថាទំយើណាសិតតែញ៉ាំសិតតែគេងសិតតែអីចឹងទៅជាងការពាក្យហ្នឹងវានិយាយសម្រាប់កូនកាក់កូនង៉ែតកូនក្មេងលួងកូនក្មេងដល់មនុស្សធំហើយនៅញ៉ាំនៅគេងចឹងជាងការចាស់សក់ស្កូវហើយនៅញ៉ាំនៅគេងចឹងណាញោមរំអួយពាក្យរំអួយអាហ្នឹងទំយើទំយើ